សូមជម្រាបសួរនិងសួស្តីបងប្អូនសិស្សានុសិស្សថ្នាក់ទី9បាទលោកគ្រូឈ្មោះរីណោមជាគ្រូបង្រៀនមុខវិជ្ជាភូមិវិទ្យាមកពីវិទ្យាល័យព្រះស៊ីសវ័តនៃសាលារៀនជំនាន់ថ្មីក្នុងកម្មវិធីស្វ័យសិក្សាពីចម្ងាយថ្ងៃនេះលោកគ្រូលើកយកនៅជំពូកទី2ប្រទេសមួយចំនួននៃអាស៊ីមេរៀនទី2ប្រទេសឥណ្ឌាខ្លឹមសារមេរៀនគឺស្ថានភាពទូទៅប្រទេសឥណ្ឌាវត្ថុបំណង1ក្រោយពេលបងប្អូនសិក្សាមេរៀននេះចប់បងប្អូនអាចពណ៌នាបានពីស្ថានភាពប្រជាជននៅប្រទេសឥណ្ឌាប្រព័ន្ធនយោបាយនិងសេដ្ឋកិច្ចឥណ្ឌាមាតិកា1ស្ថានភាពប្រជាជនឥណ្ឌា2ប្រព័ន្ធនយោបាយឥណ្ឌា3សេដ្ឋកិច្ចឥណ្ឌាបាទឥឡូវយើងមើលរូបភាពនេះទាំងអស់គ្នារូបភាពនេះគឺលោកគ្រូចង់បង្ហាញតកតងទៅនឹងទីតាំងភូមិសាស្ត្រប្រទេសឥណ្ឌាថាវាមានទីតាំងនៅថ្នាក់ណានៃពិភពលោករបស់យើងហើយវាមានព្រំប្រទល់ជាប់ប្រទេសណាខ្លះណាបងប្អូនមើលទាំងអស់គ្នាទៅបាទហើយរូបបន្តនេះគឺលោកគ្រូចង់បង្ហាញតកតងទៅនឹង map ប្រទេសឥណ្ឌាផ្ទាល់តែម្ដងអាពណ៌ខៀវៗហ្នឹងគឺជាទឹកដីប្រទេសឥណ្ឌាហើយចឹងយើងមើលទៅថាទឹកដីប្រទេសឥណ្ឌាមានវិសាលភាពធំធេងយ៉ាងណាហើយជាប់ប្រទេសណាខ្លះបាទឥឡូវបងប្អូនមើលទាំងអស់គ្នាមើលថាតើប្រទេសឥណ្ឌាមានព្រំប្រទល់ជាប់ប្រទេសណាខ្លះមានដូចជាអីគេប៉ាគីស្ថានចិននេប៉ាល់ប៊ូតង់បង់ក្លាដេសអីជាដើមអញ្ចឹងលោកគ្រូក៏មានសំណួរសួរទៅកាន់បងប្អូនទាំងអស់គ្នាមួយតើប្រទេសឥណ្ឌាមានទីតាំងភូមិសាស្ត្រស្ថិតនៅត្រង់ណាមានសំខាន់ដីលក្ខណៈដូចដេចចូលបង្ហាញចូលបងប្អូនគិតបន្តិចមើលថាប្រទេសឥណ្ឌាមានទីតាំងភូមិសាស្ត្រស្ថិតនៅត្រង់ណាហើយមានសំខាន់ដីលក្ខណៈដូចដេចដែរបាទឥឡូវយើងមើលចម្លើយទាំងអស់គ្នាតែបាទឥឡូវបងប្អូនមើលតកតងទៅនឹងទីតាំងភូមិសាស្ត្រប្រទេសឥណ្ឌាទាំងអស់គ្នាយើងឃើញថាប្រទេសឥណ្ឌាមានទីតាំងស្ថិតនៅភូមិភាគអាស៊ីរបស់យើងខាងត្បូងចន្លោះខ្សែស្របទី8ដឺក្រេដល់ទី36ដឺក្រេនៃរយៈទទឹងខាងជើងនិងចន្លោះខ្សែបណ្ដោយទី68ដឺក្រេដល់ទី98ដឺក្រេនៃរយៈបណ្ដោយខាងកើតណាហើយតកតងទៅនឹងសន្តានដីយើងឃើញថាប្រទេសឥណ្ដាគឺមានលក្ខណៈជាអនុទ្វីបមួយស្រោចស្រពដោយមហាសមុទ្រឥណ្ឌាដែលមានជួរភ្នំ2សន្ទោកតាមបណ្ដោយឆ្នេរគឺជួរភ្នំខៀតខាងលិចនិងជួរភ្នំខៀតខាងកើតគឺបើយើងបាទឥឡូវបើយើងនិយាយតកតងនឹងទំនាបឆ្នេរមានន័យថាឆ្នេរទាំងពីរភ្ជាប់ទៅទំនាបទន្លេឥណ្ឌីនិងទន្លេកុងឃីដល់ធំបាទឥឡូវយើងនិយាយតកតងនឹងទំនាបឆ្នេរយើងឃើញណាបាទឆ្នេរមានន័យថាទំនាបឆ្នេរនឹងគឺទាំងពីរនឹងគឺភ្ជាប់ទៅទំនាបទន្លេឥណ្ឌីនិងទន្លេកុងឃីដល់ធំដែលស្ថិតនៅចន្លោះពងរៀបដេកកង់និងពងរៀបភ្នំហិម៉ាឡ័យនឹងមានវាលំហនៅប៉ែកពីយប់នៃប្រទេសណាគឺតកតងទៅនេះគឺជាបញ្ហាតកតងនឹងសំខាន់នៃប្រទេសឥណ្ឌាដូចយើងអញ្ចឹងប្រទេសកម្ពុជាយើងមានលក្ខណៈដូចអីភ្នំពងរៀបទន្លេកណ្ដាលឯជាដើមបើយើងនិយាយតកតងនឹងភ្នំគឺប្រទេសកម្ពុជាយើងគឺដូចជានៅភូមិភាគឥសានអីចឹងទៅរតនគិរីមណ្ឌលគិរីបាទឥឡូវបងប្អូនចូលមើលសំណួរទី2ទាំងអស់គ្នាណាសំណួរទី2របស់យើងគឺសួរថាតើប្រទេសឥណ្ឌាមានផ្ទៃដីប៉ុន្មានប្រជាជនប៉ុន្មានដងស៊ីទេប្រជាជនប៉ុន្មានឥឡូវយើងមើលចម្លើយទាំងអស់គ្នាថាប្រទេសឥណ្ឌាមានផ្ទៃដីប៉ុន្មានប្រជាជនប៉ុន្មាននិងដងស៊ីទេប៉ុន្មានណាបាទឥឡូវយើងមើលទៅតកតងនឹងប្រទេសឥណ្ឌាគឺជាប្រទេសមួយដែលស្ថិតនៅទ្វីបអាស៊ីរបស់យើងដែរហើយក៏មានផ្ទៃដីដ៏ធំមហាសាលដែរនោះដែលមានផ្ទៃដី 3,287,263 គីឡូម៉ែត្រការ៉េហើយចំពោះប្រជាជនវិញយើងឃើញថានៅឆ្នាំ2020យើងឃើញមានប្រមាណបាទគឺ 1,370,508,600 នាក់ណានេះគឺជាចំនួនប្រជាជននៅឆ្នាំ2020អញ្ចឹងយើងយកចំនួនប្រជាជនចែកចំនួនផ្ទៃដីមកយើងនឹងឃើញដងស៊ីទេប្រជាជនក្នុង1គីឡូម៉ែត្រការ៉េមានចំនួនប្រមាណហើយអញ្ចឹងយើងឃើញហ៎បាទតកតងនឹងប្រជាជននៅឥណ្ឌាគឺក្នុង1គីឡូម៉ែត្រការ៉េគឺមាន416នាក់ឯណោះបាទតឥឡូវយើងចូលមកកានមេតិកាទី1របស់យើងដែលយើងសិក្សាទៅលើប្រជាជនឥណ្ឌាបងប្អូនច្បាស់ជាស្គាល់ហើយប្រទេសឥណ្ឌាគឺជាប្រទេសមួយដែលស្ថិតនៅអាស៊ីរបស់យើងហើយក៏ជាប្រទេសមួយដែលមានប្រជាជនច្រើនជាងគេលើពិភពលោកបន្ទាប់ពីចិនក៏តែបច្ចុប្បន្ននេះអាចថាឥឡូវកំពុងតែដើរទៅគិកាត់គ្នាជាមួយចិនដោយសារតែចិនគឺបានបង្កើតកម្មវិធីកូនតលអញ្ចឹងតកតងនឹងកំណើនប្រជាជនចិនគឺថយចុះតែឥណ្ឌាវិញគឺមិនបានថយចុះទេឥណ្ឌាគឺបានបង្កើតកម្មវិធីពាណិជ្ជអាយុរៀបការឬក៏ធ្វើអាដែរក៏តែគឺមិនទទួលបានលទ្ធផលល្អទេដោយមានការតវ៉ាពីប្រជាជនដែលនៅតាមទីជនបទ
អញ្ចឹងធ្វើឲ្យកំណើននៅប្រជាជនឥណ្ឌាគឺមានការកើនឡើងខ្លាំងជាមួយឆ្នាំបើថាក្នុងមួយឆ្នាំមួយឆ្នាំឥណ្ឌាគឺមានចំនួនកើនឡើង17លានអ្នកឯណោះបាទមួយតើប្រទេសឥណ្ឌាគេចផុតពីអន្តរភាពប្រជាសាសន៍ហើយឬនៅព្រោះអ្វីបាទអន្តរភាពប្រជាសាសន៍ហ្នឹងគឺយើងសំដៅទៅលើនៃការប្រែប្រួលទម្រង់ប្រជាជនមានថាទម្រង់ប្រជាជនមានការប្រែប្រួលបាទតកតងនឹងចម្លើយគឺប្រទេសឥណ្ឌាបច្ចុប្បន្នគឺមិនទាន់កិច្ចផុតអន្តរប្រជាសាសន៍នៅឡើយទេមានន័យថាឥណ្ឌាចូលមានន័យថាប្រទេសឥណ្ឌាណាគឺចាប់ពីឆ្នាំ1950មកគឺចាប់ដើមចូលទៅក្នុងអំណាចការនៃពិភពអន្តរភាពប្រជាសាសន៍ហើយមានន័យថាចាប់ពីឆ្នាំ1950មកមានន័យថាអត្រាមរណភាពធ្លាក់ចុះអស់ពី3%ដោយសារតែអីគឺដោយសារតែរីកចម្រើនផ្នែកអនាម័យផ្នែកសុខភាពការថែទាំនៅអនាម័យសុខភាពធ្វើឲ្យអាយុសង្ឃឹមរស់វែងហើយវាមិនងាយប្រឈមនឹងអត្រាមរណៈអេគឺមានន័យថានៅពេលការដូចយើងអញ្ចឹងយើងឃើញប្រទេសយើងគឺមិនសូវអត់ទាន់មានការរីកចម្រើនផ្នែកសុខាភិបាលក៏ដូចជាសុខភាពអនាម័យអីទេអញ្ចឹងធ្វើឲ្យយើងប្រឈមនឹងអាមរណៈនៅពេលដែលកុមារកើតមកគឺមាននឹងមរណៈខ្ពស់ក៏ប៉ុន្តែឥណ្ឌាវិញគឺធ្លាក់ចុះអត្រាមរណៈនេះគឺធ្លាក់ចុះដល់2%អញ្ចឹងហើយធ្វើឲ្យប្រទេសឥណ្ឌាគឺកំណើនប្រជាជនគឺមានការកើនឡើងហើយតកតងទៅនឹងការថែទាំសុខភាពអនាម័យព្រមទាំងកសិកម្មនេះមានថាឥឡូវតកតងនឹងកសិកម្មនៅឥណ្ឌាគឺមានការរីកចម្រើននៅពីមុនអាចថាបរិភពមិនគ្រប់គ្រាន់អីចឹងទៅហើយនៅឆ្នាំ2009លទ្ធភាពបង្កកំណើនរបស់ស្ត្រី 2.68 នាក់ហ្នឹងមានន័យថាស្ត្រីម្នាក់អាចមានកូនចន្លោះពី2នាក់ទៅ3នាក់តកតងទៅនឹងលទ្ធភាពបង្កកំណើនរបស់ស្ត្រីគឺយើងសំដៅទៅលើស្ត្រីម្នាក់ក្នុងវ័យបន្តពូជតើគាត់អាចបង្កើតកូនបានប៉ុន្មានអ្នកចង់មានន័យថាអញ្ចឹងហើយតកតងនឹងអាយុសង្ឃឹមរស់គឺវែងគឺ66ឆ្នាំឯណោះមានន័យថាគេគិតចាប់ពីថ្ងៃកើតរហូតដល់ថ្ងៃស្លាប់អាហ្នឹងគឺអាយុសង្ឃឹមរស់ហើយបើប្រជាជនកម្ពុជាយើងអាយុសង្ឃឹមរស់គឺគេកំណត់ត្រឹមតែ56ឆ្នាំតែប៉ុណ្ណោះណាបាទឥឡូវចូលដល់សំណួរទី2ជាបន្តតើប្រទេសឥណ្ឌាជួបនឹងបញ្ហាអ្វីខ្លះចូលរៀបរាប់ជួបបងប្អូនគិតទាំងអស់គ្នាមើលថាតើប្រទេសឥណ្ឌាបច្ចុប្បន្នកំពុងតែជួបនឹងបញ្ហាអីខ្លះបាទយើងមើលទាំងអស់គ្នាតកតងទៅនឹងប្រទេសឥណ្ឌាបច្ចុប្បន្នយើងឃើញថាកំពុងតែប្រឈមនឹងបញ្ហាធំជាងគេគឺភាពក្រីក្រហេតុអីបានថាប្រទេសឥណ្ឌាប្រឈមនឹងភាពក្រីក្រគឺដោយសារតែកំណើនប្រជាជនអញ្ចឹងតកតងទៅនឹងប្រទេសឥណ្ឌាមានអនក្រជនចំនួន 50%ហើយមនុស្សចិត្ត300លាននាក់រស់នៅក្នុងភាពក្រីក្របំផុតមានថាប្រជាជនច្រើនមានន័យថាអីមានន័យថាមិនអក្សរជនហ្នឹងគឺអនក្សរជនហ្នឹងគឺជនដែលមិនចេះអក្សរប្រជាជន300លាននាក់រស់នៅក្នុងភាពក្រីក្រហេតុអ្វីគឺដោយសារតែកំណើនការឡើងនៃប្រជាជនច្រើនហើយបញ្ហាមួយទៀតនោះគឺប្រទេសឥណ្ឌាគឺជាប្រទេសមួយដែលជួបនៅបញ្ហាតកតងទៅនឹងចំនួនដែនដីដែលមិនសតទុកដោយអាណានិគមអង់គ្លេសរដ្ឋកាស្មៀតកតនឹងចំនួនជនជាតិរវាងពួកហិណ្ឌូនិងពួកអ៊ីស្លាមឯជាដើមអញ្ចឹងបញ្ហាមួយទៀតដោយគ្រូសូមបញ្ជាក់ខាងលើដែរថាភាពក្រីក្រមិនថាឥណ្ឌាក្នុងមួយឆ្នាំមួយឆ្នាំគឺចិញ្ចឹមប្រជាជន17លានអ្នកបន្ថែមជារៀងរាល់ឆ្នាំហើយប្រជាជន17លានអ្នកនោះវាមានចំនួនមកពីណាទី1គឺការឡើងដោយសារតែលទ្ធភាពបង្កកំណើតរបស់ស្ត្រីកំណើនធម្មជាតិទី2គឺចិញ្ចឹមប្រជាជនដែលចូលនិវត្តន៍17លានអ្នកហ្នឹងមានទាំងវ័យកុមារដែលទើបតែកើតមានទាំងវ័យចាស់ជរាដែលគាត់ចូលនិវត្តន៍អញ្ចឹងរដ្ឋាភិបាលគឺអ្នកចិញ្ចឹមណាគឺជាអ្នកចិញ្ចឹមអញ្ចឹងគឺទទួលបន្ទុកទៅលើការអភិវឌ្ឍមានន័យថា17លានអ្នកនោះគឺរដ្ឋាភិបាលគឺជាអ្នកដោះស្រាយអញ្ចឹងហើយធ្វើឲ្យមានការរាំងស្ទះដល់ការអភិវឌ្ឍសេដ្ឋកិច្ចអញ្ចឹងធ្វើឲ្យប្រទេសឥណ្ឌាមានបញ្ហាភាពក្រីក្រអនក្សរជនអីជាដើមនេះគឺជារូបភាពចង់បង្ហាញតកតងទៅនឹងពួកអាណានិគមអង់គ្លេសដែលដាក់នៅប្រទេសឥណ្ឌាអញ្ចឹងមានន័យថាលោកនេរ៉ូនិងលោកមហាស្មគុន្ធីគឺគាត់ជាអ្នកដោះស្រាយដោយអហិង្សាដើម្បីរកទីតាំងនៅឯករាជ្យជូនប្រទេសឥណ្ឌាវិញឬក៏តកតងទៅនឹងតាមដែនដីណាដែលចំនួនដល់ពួកហិណ្ឌូនិងពួកអ៊ីស្លាមបាទឥឡូវយើងចូលដល់សំណួរទី3ហេតុអ្វីបានជាប្រជាជនឥណ្ឌាចូលចិត្តយកកូនច្រើនចូលបកស្រាយបាទបងប្អូនគិតមើលថាមូលហេតុអីបានជាកំណើនប្រជាជនឥណ្ឌាកើនឡើងជារៀងរាល់ឆ្នាំគឺដោយសារតែប្រជាជនឥណ្ឌាចូលចិត្តយកកូនច្រើនអញ្ចឹងបងប្អូនដឹងទេមូលហេតុអីបានជាប្រជាជនឥណ្ឌាចូលចិត្តយកកូនច្រើនយើងមើលចម្លើយទាំងអស់គ្នា
បាទបានជាប្រជាជនឥណ្ឌាចូលចិត្តយកកូនច្រើនទី1គាត់គិតថាការមានកូនច្រើនជួយការងារកសិកម្មរបស់គាត់ជាកម្លាំងពលកម្មជួយចិញ្ចឹមគាត់នៅពេលគាត់ចាស់ជរាអញ្ចឹងណាគាត់គិតថាការមានកូនច្រើនគឺផលល្អសម្រាប់គាត់នៅពេលដែលគាត់ចាស់ទៅអញ្ចឹងគឺធ្វើឲ្យឥណ្ឌាគឺមានកំណើននៃប្រជាជនកាលឡើងជារៀងរាល់ឆ្នាំគឺ17លានអ្នកជាងឯណោះបាទឥឡូវយើងចូលមកកាន់សំណួរទី4របស់យើង4តើភាពក្រីក្របានរុញច្រានឲ្យប្រជាជនឥណ្ឌាធ្វើអ្វីខ្លះចូលបញ្ចុលមានន័យថាកាលណាមានភាពក្រីក្រហើយគឺប្រជាជនទាំងអស់នោះក៏ដូចជាយើងទាំងអស់គ្នាមិនទ្រាំដេកអត់ឃ្លានទេគឺតែងតែធ្វើឲ្យយើងគិតអ្វីឬក៏ចង់ទៅធ្វើអ្វីមួយមានន័យថាដើម្បីលុបបំបាត់ភាពក្រីក្រឬក៏អាបញ្ហាក្រីក្រញ៉ាំមិនគ្រប់គ្រាន់អីហ្នឹងធ្វើឲ្យគាត់ថាធ្វើចំណាក់ស្រកចង់ធ្វើការងារផ្សេងផ្សេងចង់ទៅឥឡូវឃើញថាឥឡូវទៅធ្វើការនៅកូរ៉េបានលុយអញ្ចឹងធ្វើឲ្យរិញច្រានឲ្យប្រជាជនទាំងអស់នោះអាចចាប់ផ្ដើមគិតឬក៏មានគំនិតមួយថាចង់ធ្វើឬក៏ផ្លាស់ប្ដូរទីលំនៅអញ្ចឹងជួយបងប្អូនគិតមើលថាតើភាពក្រីក្រនៅប្រទេសឥណ្ឌាបានរិញច្រានឲ្យប្រជាជនឥណ្ឌាហ្នឹងធ្វើអ្វីខ្លះអញ្ចឹងដឹងយើងដឹងស្រាប់ហើយកាលណាមានភាពក្រីក្រគឺមានផលលំបាកច្រើនអញ្ចឹងទោះបីគាត់ចង់ឬក៏មិនចង់គាត់ត្រូវតែធ្វើត្រូវតែសម្រេចចិត្តបន្តថាឥឡូវយើងនិយាយពីកម្ពុជាបញ្ហាភាពក្រីក្ររួមច្រើនឲ្យប្រជាជនកម្ពុជាដូចជាអីការចាប់សត្វព្រៃការកាប់ព្រៃឈើលួចឆក់ប្លន់អីជាដើមការធ្វើចំណាក់ស្រុកអីផ្សេងផ្សេងណាអញ្ចឹងយើងមើលឥណ្ឌាវិញម្ដងមើលថាភាពក្រីក្រនៅឥណ្ឌាបានរួមច្រើនឲ្យប្រជាជនឥណ្ឌាធ្វើអ្វីខ្លះនេះយើងមើលរូបភាពទៅយើងឃើញរូបភាពទាំងអស់នេះបង្ហាញពីការធ្វើចំណាក់ស្រុកមានន័យថាប្រជាជនឥណ្ឌាគឺធ្វើចំណាក់ស្រុកមកកាន់ទីក្រុងបាទគឺមានន័យថាបញ្ហាកំណើននៅប្រជាជនភ័យក្រធ្វើឲ្យប្រជាជនអនក្ខរជនជនមិនចេះអសមានថាគាត់អត់ចេះអសទេហើយអាចថាមួយទៀតនោះគឺរស់នៅក្នុងភាពក្រីក្រអញ្ចឹងកាលណាគាត់ភាពក្រីក្រគឺធ្វើឲ្យគាត់នឹងអត់ចេះអសការផ្លាស់ទីធ្វើចំណាក់ស្រុកអញ្ចឹងយើងឃើញថាប្រទេសឥណ្ឌាគឺប្រជាជនអាចថាធ្វើចំណាក់ស្រុកស្រែមកកាន់ទីក្រុងដូចជាទីក្រុងញូដេលីទីក្រុងប៊ុំបៃអាលកាតាម៉ាដ្រាសដែលមានចំនួន40លានអ្នកឯណោះឬក៏ធ្វើចំណាក់ស្រុកទៅក្រៅប្រទេសអីផ្សេងផ្សេងដើម្បីដោះស្រាយជីវភាពគ្រួសារណាបាទឥឡូវចូលដល់សំណួរទី5អញ្ចឹងបងប្អូនដឹងហើយតកតងនឹងកំណើនប្រជាជនឥណ្ឌាមានការកើនឡើងបញ្ហាការធ្វើចំណាក់ស្រុកដោយសារតែភាពក្រីក្រអញ្ចឹងចូលដល់សំណួរទី5គឺសួរថាតើរដ្ឋាភិបាលឥណ្ឌាបានធ្វើអ្វីខ្លះដើម្បីកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនចូលបងប្អូនគិតបន្តិចមើលថារដ្ឋាភិបាលឥណ្ឌារមជួបាយអ្វីដោះស្រាយដោយវិធីណាដើម្បីកាត់បន្ថយអាភាពក្រីក្ររបស់ប្រជាជននេះចូលបងប្អូនគិតទាំងអស់គ្នាមើលយើងមើលរូបនេះហេរូបនេះគឺចង់បង្ហាញពីអ្វីដូចជាប្រព័ន្ធធារាសាស្ត្រការធ្វើស្រែចម្ការណាដូចជានូត្រាក់ទ័រការបាញ់ថ្នាំការដាក់ជីអញ្ចឹងពួកមិនគិតមើលអាអស់នេះគេឲ្យថាគេធ្វើអីបាទគឺធ្វើកសិកម្មទាំងអស់នេះគឺកសិកម្មណាអញ្ចឹងតកតងទៅនឹងរដ្ឋាភិបាលឥណ្ឌាគឺគាត់បានខិតខំបង្កើនផលកសិកម្មដោយបញ្ចូលពូជដែលដោះទិន្នផលពូជការប្រើប្រាស់ជីគីមីថ្នាំសម្រាប់សត្វអឹតចង្រៃការបញ្ចូលទឹកឬក៏គ្រឿងយន្តកសិកម្មអីជាដើមមានន័យថាអាអស់នេះគឺគេឲ្យឈ្មោះថាបដិវត្តបៃតងអញ្ចឹងដើម្បីឆ្លើយតបនៅកំណើនប្រជាជនមានការកើនឡើងហើយប្រឈមនឹងភាពក្រីក្ររដ្ឋាភិបាលឥណ្ឌាគឺបានខិតខំបង្កើនផលកសិកម្មដោយមានការបញ្ចូលទឹកដោយការប្រើប្រាស់ជីគីមីថ្នាំសម្រាប់សត្វល្អិតឬក៏ក្រៅគ្រឿងយន្តកសិកម្មធ្វើឲ្យមិនផលកសិកម្មគឺទទួលបានទិន្នផលខ្ពស់ណាចុះដល់សំណួរទី5ដូចម្តេចទៅហៅថាបដិវត្តបៃតងតើបដិវត្តនេះអាចបញ្ឈប់គ្រោះទុរភិក្សបានដែរឬទេចូលបង្ហាញមើលដោយសារតែបញ្ហាកំណើនប្រជាជនច្រើនរដ្ឋាភិបាលនេះគឺគាត់បានដូចជាបង្កើនផលិតផលកសិកម្មអីជាដើមចុះតើប្រមុំដឹងទេដូចនេះគេហៅថាបដិវត្តបៃតងហើយអាបដិវត្តបៃតងនេះអាចបញ្ឈប់គ្រោះទុរភិក្សបានដែរឬទេចូលបង្ហាញគឺមានថានៅពេលដែលកំណើនប្រជាជនកើនរដ្ឋាភិបាលឥណ្ឌាគឺគាត់បានបង្កើនកម្មវិធីបដិវត្តបៃតងអញ្ចឹងតើបដិវត្តបៃតងនោះមានន័យថាម៉េចហើយអាបដិវត្តបៃតងនេះអាចបញ្ចប់គ្រោះទុរភិក្សមានថាភាពអត់ឃ្លានណាបានដែរឬទេចូលបង្ហាញបាទតកតនឹងបដិវត្តបៃតងគឺជាការផ្លាស់ប្ដូរផ្នែកកសិកម្មតាមរយៈការធ្វើជំរើសពូជការប្រើគ្រឿងយន្តការប្រើប្រាស់ជីគីមីការប្រើប្រាស់ថ្នាំសម្រាប់សត្វល្អិតប្រព័ន្ធធារាសាស្ត្រមានការបញ្ចូលទឹកឬក៏អាបច្ចេកទេសទំនើបផ្សេងៗទៀតធ្វើមិនឲ្យអាទិន្នផលកសិកម្មរបស់យើងទទួលបានទិន្នផលខ្ពស់ទាំងអស់នេះហើយគេឲ្យឈ្មោះថាក
ម្មវិធីបដិវត្តន៍បៃតងដើម្បីឆ្លើយតបនឹងកំណើនប្រជាជនអញ្ចឹងសំណួរបន្តរបស់យើងគឺសួរទៀតថាអាបញ្ហាសំដៅអាកម្មវិធីបដិវត្តន៍បៃតងនេះអាចបញ្ឈប់គ្រោះទុរភិក្សឥណ្ឌាបានហើយឬនៅចូលបង្ហាញបាទតកតងទៅនឹងកម្មវិធីបដិវត្តន៍បៃតងគឺมันអាចបញ្ឈប់គ្រោះទុរភិក្សបានទេនៅឥណ្ឌាហេតុអីមានន័យថាទោះបីអាបដិវត្តន៍បៃតងនោះទោះបានជោគជ័យក៏ពិតមែនក៏ប៉ុន្តែយើងបង្កើតឲ្យមានវិសមភាពរបៀងអ្នកមាននិងអ្នកក្រមានន័យថាវិសមភាពនោះគឺភាពមិនស្មើគ្នាអ្នកមានក៏មានលទ្ធភាពទៅអ្នកក្រគឺគ្មានលទ្ធភាពក្នុងការធ្វើជំរើសពូជការបង្កើតពូជការថែទាំហើយមួយទៀតតកតងទៅនឹងអត្រាការចងការប្រាក់ណាថ្លៃលើសលប់ជាមួយនឹងកសិករមួយចំនួនគាត់នៅតែមានភាពក្រីក្រជាពាក់បំណុលគេជាពាក់បំណុលធនាគារឬក៏បញ្ហាថាកង្វះខាតផ្សេងផ្សេងណាធ្វើឲ្យគាត់នឹងមិនអាចគ្មានឬក៏គ្មានលទ្ធភាពក្នុងការធ្វើទំនើបកម្មក្នុងអាជីវកម្មនេះទេអញ្ចឹងហើយគឺមិនអាចទេមិនអាចបញ្ឈប់គ្រោះទុរភិក្សបានទេភាពក្រីក្រនៅតែកើតមានក៏ប៉ុន្តែវាអាចកាត់បន្ថយបានខ្លះណាតើឥឡូវយើងចូលមកកាន់ប្រព័ន្ធនយោបាយឥណ្ឌាអញ្ចឹងតកតលនឹងប្រទេសឥណ្ឌាគឺជាប្រទេសមួយទើបតែទទួលបានឯករាជ្យទេដោយចលនាតស៊ូដោយអហិង្សាប្រឆាំងអង់គ្លេសដឹកនាំដោយលោកមហាស្មគុន្ធីនិងលោកនីរ៉ូបាននាំមកនៅឯករាជ្យនៅជួនប្រទេសឥណ្ឌានៅឆ្នាំណាបាននៅថ្ងៃទី15សីហាឆ្នាំ1947គឺមានន័យថាប្រទេសឥណ្ឌាគឺស្ថិតក្នុងក្រមអាណានិគមរបស់អង់គ្លេសអញ្ចឹងដើម្បីទាមទារយកនៅឯករាជ្យជួនជាតិត្រឡប់មកវិញលោកមហាស្មគុន្ធីនិងលោកនីរ៉ូនេះគឺទាមទារដោយអហិង្សាគឺគាត់ទាមទារឯករាជ្យជូនប្រទេសគាត់វិញអញ្ចឹងគឺឃើញថាឥណ្ឌាគឺទទួលបានឯករាជ្យនៅឆ្នាំ1947ណានេះគឺលោកមហាស្មគុន្ធីនិងលោកនេរ៉ូដែលជាស្ថាបនិករបស់ឥណ្ឌាដែលជាអ្នកទាមទារឯករាជ្យតស៊ូព្យាយាមមានន័យថាដោយអហិង្សាដើម្បីរកយុត្តិធម៌ជូនប្រទេសឥណ្ឌាមានន័យថាដើម្បីឲ្យឥណ្ឌាទទួលបានភាពពេញលេញមានន័យថាឥណ្ឌាគឺជាប្រទេសដែលឯករាជ្យតើឡើងចូលមកកាន់ប្រព័ន្ធយុបាយឥណ្ឌាដដែលលោកគ្រូក៏មានសំណួរមួយសួរទៅកាន់ពលរដ្ឋដូចគ្នាតើប្រទេសឥណ្ឌាមានឈ្មោះជាសាធារណរដ្ឋឥណ្ឌាចាប់ពីពេលណាមកចូលបងប្អូនគិតទាំងអស់មើលថាដូចយើងមានឈ្មោះថាព្រះរាជាណាចក្រកម្ពុជាគឺចាប់ពីថ្ងៃទី24កញ្ញាឆ្នាំ1993ចុះឥណ្ឌាវិញម្ដងថាតើប្រទេសឥណ្ឌាមានឈ្មោះជាផ្លូវការសំដៅមានឈ្មោះថាសាធារណរដ្ឋឥណ្ឌាចាប់ពីពេលណាមកចូលបងប្អូនគិតមើលបាទអញ្ចឹងតកតងនៅប្រទេសឥណ្ឌាគឺមានឈ្មោះថាសាធារណរដ្ឋឥណ្ឌាគឺចាប់ពីថ្ងៃដែលឲ្យប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញថ្មីគឺនៅថ្ងៃទី26មករាឆ្នាំ1950ឥណ្ឌាជារដ្ឋបែបសេរីសហព័ន្ធនិយមដែលមានគណៈបកនយោបាយជាច្រើនណានេះគឺតកតងទៅនឹងបុណ្យឯករាជ្យឥណ្ឌាគឺគេប្រារព្ធបុណ្យឯករាជ្យប្រទេសឥណ្ឌាគឺនៅថ្ងៃទី26ខែមករាឆ្នាំ1950មកអញ្ចឹងរៀងរាល់ថ្ងៃទី26គឺគេគោរពពិធីបុណ្យឯករាជ្យហើយបាទលោកគ្រូក៏មានសំណួរបន្តសំណួរទី2ចូលនិយាយពីស្ថាប័នអំណាចសំខាន់សំខាន់ទាំង3របស់ប្រទេសឥណ្ឌាអញ្ចឹងមានអីខ្លះអំស្ថាប័នអំណាចសំខាន់សំខាន់ទាំង3នោះបាទគឺយើងដឹងហើយតកតងនឹងប្រទេសទាំងអស់នៅលើផែនដីរបស់យើងនៅលើពិភពលោកគឺតែងតែមាននៅអំណាចសំខាន់សំខាន់3គឺអំណាចនីតិប្រតិបត្តិអំណាចនីតិបញ្ញត្តិនិងអំណាចតុលាការទោះបីប្រទេសនោះប្រកាន់របបលទ្ធិប្រជាធិបតេយ្យសង្គមនិយមកុម្មុយនីសផ្ដាច់ការយ៉ាងណាក៏ដោយក៏ប្រទេសទាំងអស់នោះគឺតែងតែមាននៅអំណាចសំខាន់សំខាន់ទាំង3នេះមានដូចជាអំណាចនីតិប្រតិបត្តិអំណាចនីតិបញ្ញត្តិនិងអំណាចតុលាការអញ្ចឹងយើងចូលមកមើលតកតងនឹងស្ថាប័នអំណាចទាំង3នៅប្រទេសឥណ្ឌាឡើយមើលបាទកអំណាចនីតិប្រតិបត្តិបើយើងនិយាយតកតងទៅនឹងអំណាចនីតិប្រតិបត្តិគឺយើងសំដៅទៅលើការអនុវត្តច្បាប់របស់រដ្ឋអញ្ចឹងតកតងនឹងប្រទេសឥណ្ឌាកតងទៅនឹងអង្គនីតិប្រតិបត្តិគឺរួមមានប្រធានាធិបតីអនុប្រធានាធិបតីនិងគណៈរដ្ឋមន្ត្រីដែលដឹកនាំដោយនាយករដ្ឋមន្ត្រីណាឥឡូវយើងចូលដល់អំណាចនីតិប្រតិបត្តិសំដៅចូលដល់អំណាចនីតិបញ្ញត្តិអញ្ចឹងអំណាចនីតិបញ្ញត្តិគឺយើងសំដៅទៅលើការតាក់តែងច្បាប់របស់រដ្ឋការបង្កើតច្បាប់របស់រដ្ឋដូចយើងបើសិនជាប្រទេសយើងមានស្ដេចគឺយើងសំដៅទៅលើរដ្ឋសភាប្រសិទ្ធភាពដែលជាអ្នកតាក់តែងច្បាប់អ្នកបង្កើតច្បាប់រដ្ឋធម្មនុញ្ញអីជាដើម
អញ្ចឹងតកតងទៅនឹងអង្គនីតិបញ្ញត្តិនៃប្រទេសឥណ្ឌាគឺមានសភាពីរផ្សេងពីគ្នាគឺសភាជាន់ខ្ពស់ហៅថារាយាសម្បាហើយសភាជាន់ទាបណាហៅថាលោកសម្បាហ្នឹងគឺសភាសម្រាប់ប្រជាជនហើយអាក្រមខ្ពស់ហ្នឹងគឺក្រមប្រឹក្សារដ្ឋមកពីអាសភាទាបហៅថាលោកសាស្បាលោកសម្បាណាដែលសភាសម្រាប់ប្រជាជនតឡើងចូលដល់តុលាការចំណុចកនិយាយពីអំណាចតុលាការគឺយើងសំដៅទៅលើការកាត់ក្តីរកយុត្តិធម៌ជូនប្រជាពលរដ្ឋអញ្ចឹងតកតងទៅនឹងឥណ្ឌាគឺមានតុលាការ3ថ្នាក់រួមគ្នាគឺមានតុលាការកំពូលដឹកនាំដោយប្រធានចៅក្រមម្នាក់និងចៅក្រម25រូបផ្សេងទៀតដែរតែងតាំងដោយប្រធានាធិបតីតឡើងយើងចូលមកកាន់សេដ្ឋកិច្ចឥណ្ឌាវិញម្ដងថាតើប្រទេសឥណ្ឌាមានសេដ្ឋកិច្ចរីកចម្រើនដល់កម្រិតណាតកតងទៅនឹងរោងចក្រឧស្សាហកម្មនៅឥណ្ឌាមានលក្ខណៈដូចម្ដេចអញ្ចឹងក៏មើលសំណួរទាំងអស់គ្នាទៅថាតើឧស្សាហកម្មនៅប្រទេសឥណ្ឌាមានលក្ខណៈដូចម្ដេចតកតងឧស្សាហកម្មប្រព័ន្ធស្គាល់ហើយគឺជារោងបណ្ដុំរោងចក្រឧស្សាហកម្មដែលបំលែងភាពពីវត្ថុធាតុដើមទៅជាផលិតផលសម្រេចឬក៏ពាក់កណ្ដាលសម្រេចឧទាហរណ៍ថារោងចក្រត្រីខកំប៉ុងរោងចក្រក្តារបន្ទះរោងចក្រស្រាបៀររោងចក្រនុយក្លេអែររោងចក្រផលិតយន្តហោះរោងចក្រផលិតម៉ូតូឡានអីជាដើមអញ្ចឹងលោកគ្រូក៏មានសំណួរដូចគ្នាតើឧស្សាហកម្មនៅប្រទេសឥណ្ឌាមានលក្ខណៈដូចម្ដេចចូលប្រពន្ធគិតបន្តិចមើលថាតើអាតកតងនឹងឧស្សាហកម្មនៅប្រទេសឥណ្ឌានឹងមានលក្ខណៈបែបណារីកចម្រើនជឿនលឿនឬក៏លក្ខណៈអន់ថយបាទរូបទាំងអស់នេះគឺបង្ហាញតកតងនឹងរូបភាពនៅទីក្រុងនៅប្រទេសឥណ្ឌាដូចជាទីក្រុងញូដេលីទីក្រុងប៊ុំបៃអីជាដើមរូបភាពទាំងអស់នេះគឺស្ដែងចេញពីវឌ្ឍនភាពនៃសេដ្ឋកិច្ចមានន័យថាតកតងនឹងអាជីវកម្មពាណិជ្ជកម្មមជ្ឈមណ្ឌលពាណិជ្ជកម្មឬក៏ហេដ្ឋារចនាសម្ព័ន្ធស្ពានថ្មគមនាគមន៍ផ្សេងស្ដែងឡើងចេញពីសេដ្ឋកិច្ចឥណ្ឌាមានការរីកចម្រើនអញ្ចឹងថាតើឧស្សាហកម្មនៅឥណ្ឌាមានលក្ខណៈដូចម្ដេចចូលប្រព័ន្ធគិតបងតិចគិតទាំងអស់គ្នាមើលតើឥឡូវយើងមើលតកតងទៅនឹងរោងចក្រឧស្សាហកម្មនៅប្រទេសឥណ្ឌាអញ្ចឹងតកតងទៅនឹងរោងចក្រឧស្សាហកម្មនៅប្រទេសឥណ្ឌាគឺមានលក្ខណៈទៀបនៅឡើយក៏ប៉ុន្តែគេឃើញមានន័យថាបើប្រៀបធៀបនិយាយពីកម្ពុជាយើងគឺថាឥណ្ឌាខ្ពស់ជាងកម្ពុជាទោះបីវានៅទៀបក៏ពិតមែនសម្រាប់ប្រទេសឥណ្ឌាក៏ប៉ុន្តែឃើញថាមានការរីកចម្រើនឧទាហរណ៍ថាយើងឃើញណារោងចក្រឧស្សាហកម្មបញ្ញាមានដូចជាផលិតរោងចក្រផលិតផលសម្រាប់រោងចក្រនុយក្លេអែររោងចក្រផលិតកុំព្យូទ័រកាយរណបនិងយន្តហោះមានថាឥណ្ឌាគឺរីកចម្រើនតាក់ទងទៅនឹងកម្មវិធី software កម្មវិធីអីទៀតបាទដូចជាតាក់ទងទៅនឹងគ្រឿង electronic កម្មវិធីកុំព្យូទ័រណាប្រព័ន្ធកិច្ចការវិទ្យាព័ត៌មានវិទ្យានេះគឺរីកចម្រើនមែនតើបាទឥឡូវយើងចូលមកកាន់សំណួរទី2របស់យើងតើគំរូអភិវឌ្ឍសេដ្ឋកិច្ចបែបឥណ្ឌាមានលក្ខណៈដូចម្ដេចមានន័យថាបច្ចុប្បន្នឥណ្ឌាគឺមានការផ្លាស់ប្ដូរទាក់ទងទៅនឹងការអភិវឌ្ឍបែបសេដ្ឋកិច្ចឧទាហរណ៍ថាដូចចិនជាដើមចិនពីមុនគឺគាត់ក្នុងសម័យកាលលោកម៉ៅសេតុងគឺមានន័យថាលោកជូអេនឡាយឡើងធ្វើជានាយករដ្ឋមន្ត្រីសម័យកាលនោះគឺតកតងនឹងសេដ្ឋកិច្ចគឺធ្លាក់ចុះមែនតើគឺធ្លាក់ចុះហេតុអីគឺអត់មានតំណែងតំណងជាមួយបណ្ដាប្រទេសនៅលើពិភពលោកតកតងជាមួយសេដ្ឋកិច្ចតកតងមកដាក់ទុនការរកស៊ីអ្នកជំនាញខាងសេដ្ឋកិច្ចគឺគាត់មិនអាចថាជំនះចាញ់ឬក៏បញ្ឈប់អីជាដើមក៏ប៉ុន្តែឥណ្ឌាវិញម្ដងយើងមើលថាតើគំរូអភិវឌ្ឍសេដ្ឋកិច្ចបែបឥណ្ឌាមានលក្ខណៈដូចម្ដេចមានន័យថាបច្ចុប្បន្ននេះឥណ្ឌាបានផ្លាស់ប្ដូរមានថាផ្លាស់ប្ដូរតកតងទៅនឹងសេដ្ឋកិច្ចរបស់ប្រទេសឥណ្ឌាផ្ទាល់ណាអញ្ចឹងយើងឃើញមើលផ្លាស់ប្ដូរយ៉ាងម៉េចមានលក្ខណៈបែបណាយើងនឹងមើលចម្លើយទាំងអស់គ្នាបាទឥឡូវយើងមើលយើងឃើញសញ្ញាត្រេត្រេ2ទី1យើងឃើញណាគំរូអភិវឌ្ឍសេដ្ឋកិច្ចបែបឥណ្ឌាគឺផ្ដើមចេញពីដំណើរតាមមីគីសង្គមនិយមមានន័យថាម៉េចបាទគឺឈ្មោះទៅគំរូអភិវឌ្ឍបច្ចុប្បន្នដែលមានលក្ខណៈសេរីនិងបើកទូលាយដល់វិនិយោគបរទេសមានន័យថាគាត់បើកសិទ្ធិសេរីភាពដល់ការវិនិយោគរបស់បរទេសអាចថាយកពន្ធថោកវត្ថុធាតុដើមថ្លៃសន្តោសថោកតម្លៃពលកម្មធូរថ្លៃហើយមួយទៀតអាចថាលុបបំបាត់នៅការរើសអើងរូបិយប័ណ្ណអីផ្សេងផ្សេងណាឧបមាថាឥឡូវយើងជាការប្រទេសមួយចំនួនគឺគេរើសអើងតែកតតនឹងរូបិយប័ណ្ណគឺគេចាយទៅប្រាក់របស់គេទេលុយបើឥណ្ឌាគឺរូបីនេះគឺលុយរៀលរបស់ឥណ្ឌាអញ្ចឹងគេអាចថាលុបបំបត្តិចោលណាគឺអាចចាយទាំងដុល្លារចាយទាំងលុយរូបិយប័ណ្ណប្រទេសដទៃទៀតហើយបន្តមកទៀតតាកតងទៅនឹងមីគីសង្គមនិយមនេះគឺមានន័យថាគឺជារដ្ឋអំណាចប្រចាំដើរតួនាទីជាចលករនិងដឹកមុខដោយពង្រីកឧស្សាហកម្មធនធ្ងន់និងធ្វើផែនការ
ខាងការកម្មសេដ្ឋកិច្ចដោយដឹកនាំគំនិតផ្ដួចផ្ដើមរបស់សហគ្រិនឯកជនមានន័យថាគាត់លើកទឹកចិត្តជំរុញធ្វើឲ្យអភិជនឬក៏ប្រជាជនដែលជាគ្រួសារអភិជននៅឥណ្ឌាណាធ្វើឲ្យពង្រីករោងចក្រឧស្សាហកម្មពីធនស្រាទៅធនធ្ងន់ឬក៏ពង្រីកនៅរោងចក្រឧស្សាហកម្មឲ្យបានច្រើនជាងនេះអញ្ចឹងកាលណាប្រទេសនេះសម្បូររោងចក្រឧស្សាហកម្មទីមួយជាប្រទេសមួយដែលមានសេដ្ឋកិច្ចរីកចម្រើនដោយអីបានផលិតផលធ្វើបាននាំចេញប្រជាពលរដ្ឋមានការងារធ្វើយើងកាត់បន្ថយការនាំចូលអញ្ចឹងធ្វើឲ្យសេដ្ឋកិច្ចនេះមានការរីកចម្រើនឥឡូវមានបន្តទៀតណានេះគឺតាក់ទងសេរីភូវិនិច្ចកម្មនៃសេដ្ឋកិច្ចគឺមានន័យថាម៉េចគឺការបើកទូលាយដល់វិនិយោគិនបរទេសដោយបញ្ចុះតម្លៃពន្ធកយលុបបំបាត់ចោលអាញាបានផលិតនិងនាំចូលតម្លៃខ្លះនៃរូបីនៃប្រាក់រូបីសំដៅបាទគឺមានន័យថាកន្លែងនេះគឺគេចង់សម្ដៅថានៅពេលគាត់បើកសិទ្ធិសេរីភាពដល់ការវិនិយោគិនបរទេសគឺយកពន្ធតិចលុបបំបាត់ចោលអាញាបានផលិតផលិតនឹងនាំចូលតម្លៃខ្លះនៃប្រាក់រូបីមានន័យថាគាត់ចាយទាំងលុយគាត់ចាយទាំងលុយបរទេសមានចាយទាំងលុយដុល្លារណាណាគាត់លុបបំបត្តិចោលហើយអាការរើសអើងចាយទាំងលុយគាត់នឹងហើយតាំងពីពេលនោះមកឃើញថាសហគ្រាសឥណ្ឌាឃើញមានទីផ្សារមានហាងឆេងតាក់ទាញអ្នកវិនិយោគទៅវិនិយោគនៅប្រទេសនេះមានថាអាចថាជប៉ុនកូរ៉េឈិនទៅវិនិយោគនៅប្រទេសឥណ្ឌាបានណាដោយសារតែការធ្វើសេរីភាពនៅភូមិវិជ្ជកម្មនៃសេដ្ឋកិច្ចតាលាគ្រូក៏មានសំណួរជាបន្តចូលដល់សំណួរទី3អញ្ចឹងតាមរយៈការសិក្សារបស់យើងឃើញថាប្រទេសឥណ្ឌាគឺជាប្រទេសមួយដែលមានសេដ្ឋកិច្ចរីកចម្រើនដែរអញ្ចឹងហេតុអ្វីបានជាប្រទេសឥណ្ឌាសេដ្ឋកិច្ចមានការរីកចម្រើនមិនគួរដែរប៉ុន្តែប្រជាជននៅតែមានភាពក្រីក្រចូលមកវិនិច្ឆ័យបន្តិចមើលឃើញថាសេដ្ឋកិច្ចឥណ្ឌាគឺមានរោងចក្រឧស្សាហកម្មមានទាំងកសិកម្មអីជឿនលឿនណាបច្ចុប្បន្នណាក៏ប៉ុន្តែហេតុអ្វីបានជាប្រជាជននៅតែមានភាពក្រីក្រអញ្ចឹងយើងមើលចម្លើយទាំងអស់គ្នាបាទបានជាប្រជាឥណ្ឌាប្រជាជននៅតែមានភាពក្រីក្រនោះអាចថាទីមួយឥណ្ឌាគឺជាប្រទេសដែលមានប្រជាជនច្រើនចិញ្ចឹមប្រជាជនច្រើនក្នុងមួយឆ្នាំមួយឆ្នាំកំណើនប្រជាជនគឺ17លានអ្នកបន្ថែមជារៀងរាល់ឆ្នាំអញ្ចឹងហើយធ្វើឲ្យអាបញ្ហានេះមិនទាន់ធូរស្បើយនៅឡើយទេអាបញ្ហានៃសេដ្ឋកិច្ចណាហើយបញ្ហាមួយទៀតនោះគឺការអភិវឌ្ឍសហកឥណ្ឌាតើតើនឹងកសិកម្មមិនបានបំបត្តិចោលទាំងស្រុងនៃការចងការប្រាក់ថ្លៃលើសលប់មានន័យថាភាពក្រីក្របញ្ហាការចងបញ្ហាអត្រាចងការប្រាក់នៅទីខ្ពស់ម្យ៉ាងទៀតបញ្ហាសង្គមបញ្ហាសង្គមនោះយ៉ាងម៉េចគឺបញ្ហាសង្គមតើតើជំនួសតាមដែនដីជំនួសសាសនាដែលមានពីពួកហិណ្ឌូនិងពួកអ៊ីស្លាមអីជាដើមអញ្ចឹងកាលណាយើងមានបញ្ហាមានសង្គ្រាមនិងអក្ខរជនអញ្ចឹងជនអត់ចេះអក្សរធ្វើឲ្យប្រឈមនៅបញ្ហាភាពក្រីក្រនៅតែកើតមានឡើងណាបាទឥឡូវលោកគ្រូក៏មានសំណួរពង្រឹងពុទ្ធិដើម្បីឲ្យបងប្អូនឆ្លើយសំណួរទី1តើប្រទេសឥណ្ឌាទទួលបានឯករាជ្យនៅឆ្នាំណាអញ្ចឹងចូលបងប្អូនគិតទាំងអស់មើលថាប្រទេសឥណ្ឌាទទួលបានឯករាជ្យនៅឆ្នាំណាលោកគ្រូក៏មានចម្លើយ4សម្រាប់ឲ្យបងប្អូនជ្រើសរើសកឆ្នាំ1947ខ1953ក1960ខ19709តើបងប្អូនគិតថាចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវបាទចម្លើយត្រឹមត្រូវគឺចម្លើយកមានន័យថាប្រទេសឥណ្ឌាគឺទទួលបានឯករាជ្យនៅឆ្នាំ1947ណាតើឥឡូវយើងចូលមកកាន់សំណួរពង្រឹងពុទ្ធិទី2តើប្រទេសឥណ្ឌាមានឈ្មោះថាសាធារណរដ្ឋឥណ្ឌាចាប់ពីពេលណាមកចូលបងប្អូនទាំងអស់គ្នាគិតមើលលោកគ្រូក៏មានចម្លើយ4សម្រាប់ឲ្យបងប្អូនជ្រើសរើសក1947ខ1950ក1960ខ1979ចូលបងប្អូនគិតបន្តិចមើលថាតើចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវលោកគ្រូទុកពេលឲ្យរយៈពេល1នាទីបាទចម្លើយត្រឹមត្រូវគឺចម្លើយខមានន័យថាប្រទេសឥណ្ឌាមានឈ្មោះថាសាធារណរដ្ឋឥណ្ឌាគឺចាប់ពីឆ្នាំ1950មកណាតើឡើងចូលដល់សំណួរពង្រឹងប្រធានទី3ឥណ្ឌាជាមហាអំណាចកសិកម្មមួយដ៏ធំ
តើលទ្ធផលនៃការរីកចម្រើនផ្នែកនេះបានមកពីអ្វីចុះបងប្អូនគិតបន្តិចមើលថាមានថាបច្ចុប្បន្នប្រទេសឥណ្ឌាគឺជាប្រទេសមួយដែលថាមហាអំណាចខាងកសិកម្មណាកសិកម្មមានថាមានការរីកចម្រើនមានការនាំចេញលទ្ធផលកសិកម្មហ្នឹងដែលថា GDP ដែលបានមកពីវិស័យកសិកម្មគឺមានចំនួនច្រើនជាងវិស័យផ្សេងៗមានថាកសិកម្មហ្នឹងគឺជាមហាអំណាចហើយមានរីកចម្រើនជាងវិស័យផ្សេងៗណាអញ្ចឹងអាលទ្ធផលនៃធ្វើឲ្យកសិកម្មហ្នឹងខ្លះជាមហាអំណាចដ៏ធំនេះគឺបានការរីកចម្រើននេះគឺបានមកពីអ្វីលោកគូក៏មានចម្លើយ4ឲ្យជ្រើសរើសកតំណាងប្រជាជនខសេរីពហុនិយកម្មនេះសេដ្ឋកិច្ចកកម្មវិធីបរិបទបៃតងខការយកកូនច្រើនអញ្ចឹងបងប្អូនគិតមើលថាចម្លើយមួយណាដែលជាចម្លើយត្រឹមត្រូវជួយបងប្អូនគិតបន្តិចមើលលោកគ្រូទុកពេលឲ្យ1នាទីណាបាទចម្លើយដែលត្រឹមត្រូវគឺចម្លើយកកម្មវិធីបរិវត្តបៃតងអញ្ចឹងបងប្អូនដឹងហើយតកតងទៅនឹងកម្មវិធីបរិវត្តបៃតងធ្វើឲ្យប្រទេសឥណ្ឌាខ្លាយជាប្រទេសមហាអំណាចខាងកសិកម្មដ៏ធំមានថាកសិកម្មមានការរីកចម្រើនមានការទទួលបានផលិតទិន្នផលខ្ពស់ហេតុអីបានថាអញ្ចឹងបងប្អូនដឹងហើយតកតងនឹងកម្មវិធីបរិវត្តបៃតងគឺយើងផ្លាស់ប្ដូរពីផលិតផលតិចទៅជាឲ្យបានផលិតផលច្រើនតាមរយៈអីវាប្រើគ្រឿងចាក់ប្រើគ្រឿងយន្តការដាក់ជីការថែទាំប្រព័ន្ធធារាសាស្ត្រអីជាដើមបាទជាចុងបញ្ចប់លោកគ្រូក៏សូមសង្ខេបមេរៀនប្រទេសឥណ្ឌាសរុបត្រឡប់មកវិញគឺមាន3មិតិការធំធំគឺយើងនិយាយទាក់ទងនឹងស្ថានភាពប្រជាជនប្រព័ន្ធនយោបាយនិងសេដ្ឋកិច្ចអញ្ចឹងបើយើងនិយាយទាក់ទងនឹងប្រជាជនឥណ្ឌាបច្ចុប្បន្នឃើញថាកំពុងស្ថិតនៅក្នុងជួបបញ្ហាអន្តរភាពប្រជាសាស្ត្រឡើយទេមូលហេតុអីគឺធ្លាក់ចុះនៃអត្រាមរណៈ2/3ឯណោះដោយសារតែការរីកចម្រើនផ្នែកអនាម័យផ្នែកសុខភាពធ្វើឲ្យយុវជនខ្មែរខ្ពស់ធ្វើឲ្យកំណើនប្រជាជនថាអត្រាជាតិប្រមាណរក្សាទុកចោលច្រើនអញ្ចឹងមូលហេតុអីបានជាប្រជាជនឥណ្ឌាយកកូនច្រើនគឺដោយសារតែគាត់គិតថាការមានកូនច្រើនគឺជួយចិញ្ចឹមគាត់នៅពេលដែលគាត់ចាស់ជរាជួយការងារកសិកម្មជួយការងារពលកម្មធ្វើការងារផ្សេងផ្សេងអញ្ចឹងវាធ្វើឲ្យប្រទេសនេះគឺកំណើនប្រជាជនច្រើនអញ្ចឹងការណាកំណើនប្រជាជនច្រើនគឺប្រឈមជួបនឹងបញ្ហាអីគេភាពក្រីក្រមានន័យថាប្រទេសឥណ្ឌាបច្ចុប្បន្នគឺ 50% ប្រជាជនគឺមានភាពក្រីក្រអនក្រជនជនមិនចេះអក្សរណាហើយមួយទៀតកាលណាមានភាពក្រីក្ររុញច្រានធ្វើឲ្យប្រទេសឥណ្ឌាគឺប្រជាជនគឺធ្វើអីគេរុញច្រានទៅណាបាទគឺធ្វើចំណាក់ស្រុកមកកាន់ទីក្រុងចឹងធ្វើឲ្យទីក្រុងជួបនឹងបញ្ហាអសន្តិសុខបញ្ហាការរាំងស្ទះដល់ការអភិវឌ្ឍសេដ្ឋកិច្ចហើយរដ្ឋាភិបាលឥណ្ឌាក៏បានរកមធ្យោបាយដោះស្រាយតាក់ទងទៅនឹងបញ្ហាភាពក្រីក្រនេះទៀតសោះគឺគាត់បានបង្កើនកម្មវិធីបរិវត្តបៃតងណាកម្មវិធីបរិវត្តបៃតងនោះគឺយើងសំដៅទៅលើដូចជាការជំរុញពូជការបង្កាត់ពូជការថែទាំការដាក់ជីប្រព័ន្ធធារាសាស្ត្រទៅលើវិស័យកសិកម្មហើយទី2យើងចូលដល់តកតងនឹងប្រព័ន្ធនយោបាយមានន័យថាឥណ្ឌាគឺស្ថិតនៅក្រមអាណានិគមរបស់អង់គ្លេសអញ្ចឹងលោកនីរោហើយនិងលោកមហាថ្មគុនធីគឺជាអ្នកទៀមទីឯករាជ្យដោយអហិង្សាអញ្ចឹងប្រទេសឥណ្ឌាគឺទទួលបានឯករាជ្យនៅថ្ងៃទី15/5/1947ហើយប្រទេសឥណ្ឌាគឺមានឈ្មោះថាសាធារណរដ្ឋឥណ្ឌានេះគឺចាប់ពីថ្ងៃទី26 មករាឆ្នាំ1950មកហើយចូលដល់ចំណុចទី3គឺយើងនិយាយអំពីសេដ្ឋកិច្ចនៅថាបច្ចុប្បន្នឥណ្ឌាគឺជាប្រទេសមួយដែលមានសេដ្ឋកិច្ចរីកចម្រើនមិនគួរដែរក៏ប៉ុន្តែប្រជាជននៅតែមានភាពក្រីក្រមូលហេតុអីបានទី1ប្រជាជនឥណ្ឌាមានការកើនឡើងក្នុងមួយឆ្នាំមួយឆ្នាំឥណ្ឌាចិញ្ចឹមប្រជាជនជាង17លាននាក់បញ្ហាចំនួនតាមដែនដីបញ្ហាចំនួនសាសនារវាងហិណ្ឌូនិងពួកអ៊ីស្លាមអញ្ចឹងធ្វើឲ្យឥណ្ឌាមានន័យថាកំពុងតែជួបនឹងបញ្ហាទាំងអស់នេះហើយអញ្ចឹងលោកគ្រូក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ដល់ចប់ហើយលោកគ្រូក៏មានកិច្ចការផ្ទះមួយដែរសម្រាប់ឲ្យបងប្អូនធ្វើបាទកិច្ចការផ្ទះរបស់យើងមួយឥណ្ឌាជាប្រទេសមហាអំណាចកសិកម្មមួយដ៏ធំតើលទ្ធផលនៃការរីកចម្រើនផ្នែកនេះបានមកពីអ្វី2តើមានកត្តាអ្វីខ្លះដែលធ្វើឲ្យប្រទេសឥណ្ឌាក្លាយជាប្រទេសឧស្សាហកម្មថ្មីមួយក្នុងពេលបច្ចុប្បន្ន3ចូលប្រៀបធៀប GDP ប្រទេសកម្ពុជានិង GDP ប្រទេសឥណ្ឌានៅឆ្នាំ2020ជាចុងក្រោយលោកគ្រូក៏សូមអរគុណទៅកាន់បងប្អូនសិស្សានុសិស្សទាំងអស់ដែលតាមដានទស្សនាវីដេអូរហូតដល់ចប់ជាចុងក្រោយលោកគ្រូក៏សូមអរគុណសូមជម្រាបលា